ក្នុងរឿងអក្សរសិល្ប៍ខ្មែរយើងមានចំណុចមួយចំនួនដែលខ្ញុំតែងតែឆ្ងល់នៅក្នុងរឿងទុំទាវបើសិនជាពេលហ្នឹងទុំបង្ហាញរាជសារឲ្យអរជូនតើគាត់នឹងនៅតែសម្រាប់ទុំដែរអត់ហេតុអីបានចាណីហើយនឹងមរណមេដាមុខដូចគ្នាទាំងដែលមានម្ដាយឪពុកខុសគ្នាទោះជាបណ្ឌិតជ័យបានចែកឋានទៅមែនប៉ុន្តែភរិយាគាត់ហើយនឹងគ្រួសារគាត់គឺនៅអញ្ចឹងតើពួកស្រីស្នំក៏ដូចជាអាមាត្យនៅក្នុងវាំងហ្នឹងនឹងនៅតែតាមផ្ចាញ់ដល់គ្រួសារគាត់ទៀតអត់បើសិនជាទាំងអស់គ្នាឆ្ងល់ដូចគ្នាឬក៏មានចម្លើយcommentនៅខាងក្រោមចំណុចដែលខ្ញុំឆ្ងល់នៅក្នុងរឿងអក្សរសិល្ប៍ខ្មែរវគ្គ2ព្រះរាជវាំងយក្សរបស់កង្រីហ្នឹងគឺកង្រីជាអ្នកគ្រប់គ្រងប៉ុន្តែហេតុអីបានគាត់អត់មានយុទ្ធសាស្ត្រឬក៏មហិទ្ធិឫទ្ធិអីគ្រប់គ្រងទៅលើស្លឹកឈើប្រមាណស្លឹកដែររតិសែនលួចយកទៅនឹងភាពយន្តខ្មែរក៏ដូចជានៅក្នុងសង្គមយើងហ្នឹងពាក្យថាស្រីកាកីហ្នឹងយើងតែងតែហៅទៅលើស្ត្រីដែលក្បត់ស្វាមីប៉ុន្តែយើងដែរគិតទេថានៅក្នុងរឿងកាកីហ្នឹងមនុស្សផុសទាំង3នាក់ដែលស្រឡាញ់កាកីហ្នឹងក៏អាចមានកំហុសដែរយើងអាចបន្ទោសកាកីតែម្នាក់ឯងយើងដែរគិតចឹងអត់ចំណុចដែលគូវិភាគនៅក្នុងអក្សរសិល្ប៍ខ្មែរវគ្គ3យើងតែងតែមានទស្សនៈមួយថាការដែលទាវសុកចិត្តស្លាប់ទៅតាមទុំហ្នឹងគឺជាគំនិតមួយដែលក្មេងខ្ចីមែនតើប៉ុន្តែយើងដែរគិតទេថាបើសិនជាគាត់នៅរស់ក៏គាត់នៅតែទទួលបានការប្រខិតបង្ខំពីអ្នកជុំវិញខ្លួនដែរមិនថាជាអ្នកម្ដាយឬក៏ជាអរជូនមិនមែនន័យថាគាត់ត្រូវតែស្លាប់ទេប៉ុន្តែគ្រាន់តែថាយើងដែលថ្លឹងថ្លែងពីជំរឿនទាំងពីរហ្នឹងឯងហើយបើនិយាយពីម្ដាយទាវវិញយើងតែឃើញគាត់ថាជាម្ដាយដែលបខំកូនលុបលុននឹងទ្រព្យសម្បត្តិអីចឹងទៅប៉ុន្តែយើងដែរគិតទេថាបើសិនបើកូនស្រីគាត់ទាវនឹងអាចអង្គុយចោះហើយបញ្យល់គាត់ឲ្យច្បាស់ពីស្នេហារបស់ខ្លួនហើយនឹងទុំព្រោះជាក់ស្ដែងតាំងពីដើមមកគាត់ក៏ស្រឡាញ់រាប់អានទុំដែរមិនចឹងអញ្ចឹងទាំងអស់គ្នាគិតថាគាត់អាចនឹងផ្លាស់ប្ដូរចិត្តទេ